សូមគោរពនិងជម្រាបសួរបងប្អូនទាំងអស់គ្នាសុខទុក្ខយ៉ាងណាដែរក្រោយពីបែកគ្នាមួយរយៈមកដោយសារខ្ញុំរវល់ជាមួយនឹងការងារអត់បានចេញជាវីដេអូមេរៀនបង្រៀនភាសាចិនទេបាទអញ្ចឹងថ្ងៃនេះគឺខ្ញុំចង់ឆ្លៀតឱកាសនឹករលឹកទៅដល់បងប្អូនទាំងអស់គ្នាក៏ដូចជាអរគុណមែនទែនចំពោះបងប្អូនដែលតែងតែតាមដាន Channel ដុំពេញបង្រៀនភាសាចិនរបស់ខ្ញុំបាទហើយអូខេមួយទៀតចំពោះបងប្អូនដែលគាត់ចង់បានសៀវភៅភាសាចិនក៏យើងមានចូល stop ដូចគ្នាបាទហើយក៏ថ្ងៃនេះក៏ខ្ញុំមានជាវីដេអូមេរៀនខ្លីមួយចង់ចែករំលែកជូនទៅកាន់បងប្អូនទាំងអស់គ្នាក៏ដូចជាផ្ញើក្តីរលឹកនឹកទៅដល់បងប្អូនទាំងអស់គ្នាដូចគ្នាបាទអញ្ចឹងគឺមានអារម្មណ៍ថានឹកមែនតើបាទដោយសារខ្ញុំខានធ្វើមេរៀនយូរហើយ73ខែណាបងប្អូនបាទដោយសារយើងរវល់ជាមួយនឹងការងារក៏ដូចជាហ្នឹងហើយរវល់ជាមួយការងារច្រើនអញ្ចឹងយើងអត់បាន clear ពេលវេលាហ្នឹងមកបរិញ្ញាអញ្ចឹងថ្ងៃនេះគឺខ្ញុំនឹករលឹកទៅដល់បងប្អូនទាំងអស់គ្នាហើយក៏ឆ្លៀតធ្វើជាវីដេអូមេរៀនខ្លីមួយចែកជូនទៅកាន់បងប្អូនទាំងអស់គ្នាអូខេហើយមួយទៀតអរគុណទៅដល់បងប្អូនបាទដូចជាមានកូនសិស្សរបស់ខ្ញុំដែលគាត់តាមដាន channel របស់ខ្ញុំណាខ្ញុំមិននឹកស្មានថានៅពេលដែលខ្ញុំដើរចេញទៅខាងក្រៅទៅមានគេស្គាល់ខ្ញុំដូចគ្នាបាទគឺខ្ញុំមានអារម្មណ៍ថារំភើបមែនទែនបាទដោយសារគាត់ថាលោកគ្រូដូចជាធ្លាប់បរៀនភាសាចិននៅលើ YouTube Channel ដុំពេញអញ្ចឹងណាអញ្ចឹងខ្ញុំថាបាទហ្នឹងហើយបងខ្ញុំហ្នឹងហើយអូខេអញ្ចឹងគាត់ថាខ្ញុំរៀនចេះបានគួរសមពី Channel លោកគ្រូអញ្ចឹងខ្ញុំស្ដាប់ពាក្យហ្នឹងហើយគឺខ្ញុំរំភើបមែនទែនអញ្ចឹងថ្ងៃនេះគឺខ្ញុំក៏ផ្ញើវីដេអូមេរៀននេះផ្ញើទៅកាន់គាត់ដូចគ្នាដោយសារគាត់ធ្វើការខាងផ្នែកកន្លែងពលានបាទអញ្ចឹងចំពោះចំណងជើងមេរៀនយើងថ្ងៃហ្នឹងគឺជាប់ FG បាទជាប់ FG មានន័យថាជីយន្តហោះអូខេមិនដែរខ្ញុំសូមលើកតែ clear 5 clear ខ្លីៗទេហើយបើសិនជាបងប្អូនគិតថាមេរៀនថ្ងៃហ្នឹងល្អខ្ញុំនឹងបន្តធ្វើទៀតអញ្ចឹងណាយើងនឹងអត់ដូរមេរៀនទេយើងបន្តមេរៀនហ្នឹងឲ្យចប់អូខេអញ្ចឹងយើងទៅមើលមេរៀនថ្ងៃនេះទាំងអស់គ្នាបាទអញ្ចឹងយើងមកដល់មេរៀនយើងវិញណាបងប្អូនបាទអញ្ចឹងដូចខ្ញុំបានជម្រាបតាមវីដេអូអញ្ចឹងមេរៀនយើងថ្ងៃហ្នឹងគឺជាប់ FG បាទជាយន្តហោះបាទអញ្ចឹងមុនពេលយើងចូលទៅមើល clear ថ្ងៃហ្នឹងបាទ clear យើងថ្ងៃហ្នឹងគឺមានតែ5 clear ខ្លីៗទេប៉ុន្តែខ្ញុំចង់មកសម្រាយពីសិនបាទអញ្ចឹងបងប្អូនដឹងស្រាប់ហើយទម្លាប់នៃការបង្រៀនរបស់ខ្ញុំជាទូទៅគឺខ្ញុំតែងតែបង្រៀនពាក្យជូនទៅកាន់បងប្អូនជាមុនសិនមានន័យថាក្នុង clear ទាំងអស់ហ្នឹងឲ្យបងប្អូនស្វែងយល់អំពី clear នីមួយៗពាក្យនីមួយៗបាទអញ្ចឹងពាក្យហ្នឹងគឺសំខាន់មែនតើនៅពេលដែលយើងស្វែងយល់ពាក្យច្បាស់ហើយយើងសិក្សា clear ងាយស្រួលបាទអញ្ចឹងកន្លែងនេះគឺអូខេ学习生词មានន័យថាសិក្សាពាក្យអូខេរៀនពាក្យអញ្ចឹងទៅបាទអូខេពាក្យទី1 ting អូខេអញ្ចឹងត្រង់ពាក្យ ting គឺយើងបកថាកក់អូខេ ting ជី票កក់សម្បត្តិយន្តហោះអូខេ ting ហោះកក់តំណែងអញ្ចឹងណាអញ្ចឹងពាក្យ ting គឺយើងបកថាកក់តោះណាបាទទី2ចាំងអូខេ2ចាំង2ចាំង1សន្លឹក2សន្លឹកបាទសម្បត្តិអានេះខ្ញុំសម្ដៅទៅលើសម្បត្តិយន្តហោះភាសាមេរៀនយើងថ្ងៃហ្នឹងគឺសិក្សាពាក់ព័ន្ធនឹងយន្តហោះអូខេទី3ជី票អូខេជី票គឺយើងបកថាសម្បត្តិយន្តហោះបាទជី票要买机票要订机票បាទ订机票ក៏សម្បត្តិយន្តហោះបាទអញ្ចឹងជី票គឺយើងបកថាសម្បត្តិយន្តហោះបាទទី4ហាងបានអូខេអញ្ចឹងពាក្យថាហាងបានគឺយើងបកថាជើងហោះហើរអូខេជើងហោះហើរឲ្យយកថាជាទូទៅជើងហោះហើរគឺមានលេខសម្គាល់មានអក្សរពីមុខចឹងទៅបឋមមកមានលេខ4ខ្ទង់សម្គាល់ថាជើងហោះហើរប្រមាណអញ្ចឹងណាបាទអញ្ចឹងជើងហោះហើរជាភាសាចិនគឺយើងនិយាយថាហាងបានបាទ你的航班是多少你的航班是多少ជើងហោះហើរបាទនេះលេខប្រមាណឬក៏ប្រមាណដែរអូខេជាទូទៅឮពាក្យហ្នឹងហើយបាទទី5ប៉ាន់លីអូខេអញ្ចឹងពាក្យថាប៉ាន់លីគឺយើងបកថាធ្វើអញ្ចឹងធ្វើឲ្យគេបងប្អូនធ្វើបើសម្រាប់ពាក្យហ្នឹងនៃប្រើច្រើនដែរឧទាហរណ៍ថាប៉ាន់លីខាអូខេប៉ាន់លីកងជួអញ្ចឹងធ្វើការងារបាទប៉ាន់លី登记手续បាទធ្វើបំពេញបែបបទអញ្ចឹងទៅបាទចុះឈ្មោះអញ្ចឹងណាបាទអញ្ចឹងពាក្យប៉ាន់លីគឺធ្វើវិញ្ញាបនបត្រអីផ្សេងអូខេ
办理身份证คืออัตราเงินบ้านโอเคอย่างไรจะเปลี่ยน办理จีตัวเตอร์คือปลาเปียปอนจมูกหนึ่งเอกสารใช่ไหมเปลี่ยนเปิดผมบอกบ่าจะมาบนกอดเปลี่ยนหนึ่งตกเตอร์บ่า办理โอเคตีผมมวย登记โอเคจะเปลี่ยนท่า登记คืออย่างบอกท่าโอเคจอชมูบ่า登記จอชมูอันนี้คือยังnào sầm đạo tôi lư trở lại tờ liến bà nó bây giờ dừng la dừng hoa cả đói rồi có dừng cho mau tao đo và tiền một tiền thấy dừng cho mau quên nắng bà cứ dừng tao từng chi mình đi thay giờ passport ai kia cho mua bà dừng rồi có chạy kê passport dừng anh chẳng á bà cho mua ok chẳng biết thà từng chi cho mua ok bà bố nâng làm ăn được nông clear và thái mà nè bà đi bấm bấm手续โอเคจะเป็นท่า手续คือยังบอกท่าบ่มเป็นใบบอดบ่าจัง登记手续คือจบจมูกนี้นะจดชั่วโมงนั่งบ่มเป็นใบบอดโอเคจังในรายบริเวณคือยังเติมแต่งกับปลาปีหนึ่งบ่า登記手續บ่าจดชั่วโมงหนึ่งเป็นใบบอดสั้นบ่าเติมอ่างเช็คมาบ้านมันท่ายังจดเมาหรือก็ยังลายแต่บนเจคือจีตูเตอร์คือยังเติมแต่เพื่อแบบหนึ่งบ่าทีม้วนจดชั่วโมงทีปีคือยังเติมเป็นใบบอดเองเติมบ่าตัวนั้นนะที่ผมไว้ทางโอเคทางอีทางแหลงทางมวยเจิงปีเจิงบ่านี่ยังสำนักตัวเลิกห่อห่าบ่าจังหัวที่ห่อทางเผาอีทางอย่างใหญ่นะเผาอีทางมีนะฮะเติมมาเจิงเดียดบ่าอันนี้สำนักตัวเลิกรถยนต์บ่าที่ห่อทางหัวใจเผาแหลงทางละ今天我泡两趟了金边今天我泡两趟了金边，就是今天我去两趟了金边。它那个trong tàu nó bên bị chơi này, bà chứ ngài lại chơi lược dương đấy, cứ kia pra bị thang nâng ảnh, toán nó đâu bồn bà, cho bông ai con trở làm tục á, bị clay tình nâng tế bàn tay bị clay dương ở đằng này bị mày đại, bị clay dương lên ở khơi như coi dương, riêng ở đỏ, bà cho bông ai con sầm quà tục á, bị ở nó cứ rất là sầm khăn, vì mới tới start tới sầm mán, bàn tay bà dương ở chết còn một bạc, bàโอเคประตอบที่ตีผมบ้วนฉีโอเคฉีคือยังบอกมีในปีดอหรือก็ยกโอเค这个叫它取行李在哪里取行李在哪儿取行李ดอกวัลลีหรือก็ยกวัลลีโอเคฉันยังบอกไอ้หมดแล้ว行李วัลลีไอ้ประตอบอะไรไปเรียนในนี้取行李就是在那边取行李的ดอกวัลลีนึกไรนกโอเคฉันตัวนั้นต้องบอกบ่าจะยังเปลี่ยนคล้ายนั่นคือมีดอดแต่ยังเติมศึกษาโอเคจะมาบนไอซิมนิดถอดตกเติร์บ่าโอเคยังถอดตกเติร์ให้ยังกอดโจสภาเติร์เบอร์ซันจียังเกิดถัดเปลี่ยนนั้นสำคัญนะบางคนไอถอดเติร์พอถ้ายังกอดโจสภานะกอดโจสภาคือละอผมพอดชียังกอดตราบานช้อนจีบเสเปลี่ยนทำไมให้ยังเดินตะประกาศประโยคคลีไอประธานเด็ดตอนนั้นต้องบอกบ่าโอเคจังยังมาดอลเคลียร์คลายยืนไว้บ่าจังจุ่มปัวจะน้องยืนคือชมด่าแต่มาดอคือด่าทางจั่วเฟจีบ่าจียืนห่อบ่า大家谁有坐过飞机吧ในตะกอนที่นี่มีนักล่ะนักล่ะสำหรับจียืนห่อตัว说我还没坐过บ่าจุ่มปัวnhóm á nơi ok บ่าปัตตายnhómเอาได้จีเจนเตอร์เต้ปัตตายยืนสำหรับตัวจันโนเบเลียนโอเคจันคือโดยเฉพาะจุดเรียบมาวิดีโอจะดูยำจูบองโปรโมเนตได้กดจีโคนสตาร์ดานชแนลแล้วนะบ่าชแนลยูทูบอันยำนั้นให้โอเคยำก็รูปเพิ่มเป็นแดนเอาไปแต่เมียนโคนสได้กดเจบางคลาสดีการคัดคอมบังเรียนบักยมคือยมตั้งเอายมเมียนกำลังจัดในการเปิดประตูเตียนตัวใบเจียแล้วนึกยมรูปลูกพลังอย่างนายก็ได้ก็ยมตราแต่จีเยี่ยมเปิดประตูเตียนต่างโอเคจะออกกลสำหรับการคอมตรอปีบองโอนว่าสัญญาบองโอนออกคอมตรอก็ยมอดเมียนกำลังจัดในการเปิดได้จังเมียนบองโอนคือยมเมียนกำลังจัดตัวใบจียมรูปอย่างนายได้บ่าโอเคจังเติมประตูเตียนบ่าทีมวยเคลียร์ทีมวยนี้คือ我订一张去柬埔寨的机票我订一张去柬埔寨的机票บ่าช่วงตรงกลางเกาะสมบัติจนฮอตเตอร์ปฏิกรรมเชียงมวยสนับโอเคจังยังตัวนั้นโผล่บ่านั่นคือปัญญาโดยสายเรียนปีห้าใหญ่บ่าติ้งคือเกาะอย่างเตอร์บ่าอีจังมวยสลัดเฉียนผู้ใจปฏิกรรมผู้เชี่ยจีเพียวสมบัติจนฮอตเงี้ยๆสู้เลยบางคนบ่าต
តែប៉ុន្តែស្រួលទេអត់តែយើងចេះពីអស់អត់ពិបាកទេភាសាចិនណានៅពេលដែលយើងរៀនចេះពីអស់គឺអត់ពិបាកអត់ស្មុគស្មាញស្រួលបាទទៅទៀតបាទទី2我明天去柬埔寨航班是 JP 152要次 OK ម្ដងទៀត我明天去柬埔寨航班是 JP 152要次បាទថ្ងៃស្អែកខ្ញុំត្រូវទៅប្រទេសកម្ពុជាជើងហោះហើរខ្ញុំគឺ JP 1521អូខេបាទអញ្ចឹងអាឈឺកន្លែងនេះប្រហែលជាគេចង់សំដៅទៅលើមួយជើងពីរជើងមកលើកពីលើកអីចឹងទៅបាទនេះជាន័យរបស់គេណាបាទអញ្ចឹងបងប្អូនអាចកត់សម្គាល់បានបាទទៅបន្តទៀតទី3我想换晚一点的航班我想换晚一点的航班បាទខ្ញុំចង់ផ្លាស់ប្ដូរជើងហោះហើរយឺតបន្តិចបាទអញ្ចឹងពាក្យថា换កន្លែងខ្ញុំអត់បានលើកមកដែរ换គឺផ្លាស់ប្ដូរបាទអញ្ចឹងគាត់ចង់ផ្លាស់ប្ដូរទៅរឿងយឺតបន្តិចអញ្ចឹងមានថាលើកពេលទៅមុខបន្តិចទៀតបាទទៅពីប្រមាណទៅមុខទៀតអញ្ចឹងណាបាទន័យគេអញ្ចឹងចាំបងប្អូនកត់សម្គាល់មក我想换晚一点的航班 OK បន្តទៀតទី4这班飞机在哪儿办理登机手续ម្ដងទៀត这班飞机在哪儿办理登机手续បាទអញ្ចឹង这班飞机បាទ这班飞机នេះគឺបងប្អូនបាទជើងយន្តហោះមួយនេះបាទឬក៏ជើងហើរមួយនេះអញ្ចឹងណាបាទ在哪儿办理登机手续办理登机手续នឹងមានន័យថាបំពេញបែបបទអូខេបំពេញបែបបទឬក៏ចុះឈ្មោះអីហ្នឹងនៅកន្លែងណាបាទអញ្ចឹងបងប្អូននឹងស្គាល់ទីហោថាពេលដែលយើងឡើងយន្តហោះអូខេអញ្ចឹងមុននឹងឡើងយើងត្រូវមានការចុះឈ្មោះអីត្រឹមត្រូវបានយើងអាចឡើងបានអញ្ចឹងបាទអញ្ចឹងឧទាហរណ៍ថាយើងចុះដូចគ្នាយើងចុះមកដល់ពលានគេត្រូវឆែកប៉ាសពតយើងដូចគ្នាឆែកប៉ាសពតហើយនឹងឆែកជើងហោះហើរយើងបាទគេទៀមទាត្រូវមើលតែម្ដងអញ្ចឹង登机ចុះឈ្មោះសូស៊ីគឺបំពេញបែបបទចុះឈ្មោះនិងបំពេញបែបបទន័យហ្នឹងគឺយើងបុកបែបហ្នឹងបានបាទអូខេបន្តទៀតចុងក្រោយទី5这趟航班在哪儿取行李这趟航班在哪儿取行李បាទច្រឡំមាត់ណាលីរហូតបាទណាអអូខេណាអអូខេកន្លែងណាឬក៏ណាលីបើបងប្អូនពិបាកនិយាយណាលីក៏បានដែរតែដោយសារតាមមេរៀនគឺគេដាក់ណាខ្ញុំក៏អត់ចង់រំលងនឹងដែរយើងដាក់តាមនឹងដូចគ្នា这趟航班在哪儿取行李បាទតើជើងហោះហើរមួយនេះត្រូវទៅដកវ៉ាលីនៅកន្លែងណាបាទជើងហោះហើរមួយហ្នឹងឬក៏មានន័យថាវ៉ាលីវាមានតាមជើងហ្នឹងបងប្អូនបាទអញ្ចឹងគេថាJP15 ជើងហោះហើរ JP15 អញ្ចឹងអាវ៉ាលីហ្នឹងគឺវាគេមាន slide មួយដើម្បីលោតជើងហោះហើរហ្នឹងមកហើយវ៉ាលីគឺនៅហ្នឹងបើសិនតែជើងហោះហើរហ្នឹងនៅហ្នឹងយើងជិះជើងហ្នឹងគឺនឹងនៅជួរហ្នឹងហើយដូចទឹកខ្សែទឹកហូរអញ្ចឹងណាអាវ៉ាលីហ្នឹងគឺវិលទៅវិលមកបាទអញ្ចឹងគេចង់សំដៅថាជើងហោះហើរមួយហ្នឹងតើខ្ញុំទៅដកវ៉ាលីនៅកន្លែងណាអញ្ចឹងគឺថាមាន4 5ទៅកន្លែងវ៉ាលីរៀបជួរនេះដើម្បីតម្លាក់វ៉ាលីមកបាទអញ្ចឹងមានលេខរៀងទី1ទី2ទី3ទី4អញ្ចឹងទៅបាទអញ្ចឹងយើងនៅទី4យើងមើលតាមជើងហោះហើរហ្នឹងទៅយើងទៅយកកន្លែងទី4ហ្នឹងអញ្ចឹងបាទអញ្ចឹងន័យគេចង់មានអញ្ចឹងណាបាទ这趟航班在哪儿取行李បាទតើជើងហោះហើរមួយនេះត្រូវទៅដកវ៉ាលីនៅកន្លែងណាអូខេអញ្ចឹងមេរៀននេះគឺយើងមានបន្តទៀតបើសិនជាបងប្អូនគិតថាល្អហើយគិតថាពេញចិត្តការធ្វើបែបនេះបងប្អូនអាច comment ខាងក្រោមដើម្បីឲ្យខ្ញុំធ្វើបន្តទៀតបើសិនជាចង់តបាទហើយទី2បើសិនជាបងប្អូនពេញចិត្តរាល់វីដេអូក៏ដូចជាគាំទ្រដល់រូបខ្ញុំបាទហើយចង់បានសៀវភៅបន្ថែមឯកសារយន្តរៀនបន្ថែមតាំងពីកម្រិតមូលដ្ឋានរហូតដល់ពាក់ព័ន្ធជាមួយនឹងផ្នែកការងារអីហ្នឹងខ្ញុំអត់មានលក់ជាសៀវភៅបាទអញ្ចឹងបងប្អូនអាចតំណតាម Telegram ពេលខ្ញុំដាក់ខាងក្រោមហ្នឹងបងប្អូនចុចមកហើយឬក៏ call មកខ្ញុំក៏បានដែរឬក៏ comment ខាងក្រោមវីដេអូក៏បានដែរបងប្អូនណាអត់យល់ចំណុចណាអីក៏អាច comment បានណាហើយអរគុណសម្រាប់ការគាំទ្រសង្ឃឹមថាវីដេអូថ្ងៃនេះអាចជួយទៅដល់បងប្អូនទាំងអស់គ្នាបានខ្លះក្នុងការរៀនភាសាចិន